ខ្ចៅអើយអាយកក្មេងៗគេយកមកបោកឯងទេ មានបោកណាអ៊ំ ណា ស្រឡាញ់គាត់ដល់ចិត្តស្មោះហា ហេលឺហេលឺហេលឺតិចទេមានប្រហោងឯជាតិនឹងមានប្រហោងនៅមានប្រហោងនៅ ជឿទេអា អត់ជឿមិនអត់លឺសូស័ព្ទនៃភរិយាខ្ចីញញខ្ញុំនិយាយអីអេអត់ជឿឃើញទេ អើយឯងធ្វើចង់ងាប់ហើយខូចចង់អស់ហើយអាទ្រុងប៉ោងប៉ោងហ៎ ទ្រុងប៉ោងប៉ោងពីប៉ោង ពេតប៉ោង អើយអើយចំណាស់ហ្នឹងឯងទៅលេងពីប៉ោងទៀត អូយអញចង់ដាក់បោកក្បាលងាប់តុកអីទេអា ឥឡូវអីប្រកាស ឯងមើលអាខ្ចៅលោកក៏មានគូហ្នឹងណា អើពុកខ្ចៅមានគូឯងជឿគាត់ទៅ ហើយចង់អញ អើឯងនៅតែឯងនៅមួយកូនកូនមានគូដែរ ឯងមិនចេះចឹងឯងអត់គិតអញចឹងឯងសួរអញរងអញដេកអោបអី ដេកអោបថ្ងៃអោបទៅ អញអោបតាដៃហ្នឹង ក្លិនជាមួយនឹងរូបមន្តនិងបច្ចេកវិទ្យាពីប្រទេសកូរ៉េជួយបំពន់ចាប់តាំងពីឫសរហូតដល់ចុងសក់មានក្លិនគឺគ្មានសក់ជ្រូក មើលមានណានិយាយដើមខ្ញុំទៀតអត់ដល់ដំណាក់កាលនេះខ្ញុំបញ្ចេញមុខហ្មងឲ្យរៀងបកែនិយាយឲ្យនិយាយឲ្យមាត់7ចង្អាមទៀតនិយាយឥឡូវខ្ញុំបំពេញក្តីសម័យខ្ញុំបានហើយអត់មានណាឃើញហ្មងអេអញដាច់ខ្យល់ឥឡូវក៏បានដែរអាដាច់ខ្យល់ឥឡូវក៏បានដែរឲ្យតែបានប៉ុណ្នេះឲ្យធ្វើឲ្យមែនតែនចឹងមើលអីក៏ក្អូបក្អូបម្លេះព្រះអង្គអីមានណាមើលមានណាមើលឃើញហ៎ អញឃើញ ហ៎ចូល ហើយតិចធ្លាក់រងងាប់ អញលួចមើលគេ ចាស់ចំណាស់ហ្នឹងហើយយកក្មេងមកអោបរត់មិនចេះខ្មាស់គេទេអា អេខ្មាស់ណាខ្ញុំខ្ញុំខ្មាស់ណាគេខ្ញុំបញ្ជាក់លាវហើយឲ្យមួយពុនពុនក្មេងខ្ញុំហើយ នៅលាវអញឲ្យស្កៅពេញក្បាលចឹងមកវត្តឡើងបាត់អាចារ្យអស់ អេ ចាស់ចឹង និយាយពុកម៉ែឯងនិយាយមិន10ឆ្នាំមានប្រមាណដងតន់នៅរស់ឃើញអេម៉ែឃើញអេ ហើយ ម៉ែ បងឯងមកដេកដួលលមួលសំក្រែងគេឲ្យប្រមាណអាក្តៅអាខ្ចៅឲ្យប្រមាណអាខ្ចៅអត់លុយទេ អេប្រពន្ធខ្ញុំ7 3ហ៎ ប្រពន្ធ គេ7 7ប្រពន្ធខ្ញុំ7តែ3ឯងអេស្របច្បាប់ត្រឹមត្រូវតា គេវល់7នេះវល់13 3ទេ តែ កម្លាំង 3យកបណ្ដោយ បីយកហ្មងឲ្យមិនមកមើលមកលួចមើលគេញ៉ៃញងស្នេហាអោបរិតហ្នឹងមិននេះមានទោសហ៎ អាខ្ចៅអើយអាយកក្មេងៗគេយកមកបោកឯងទេ មានបោកណាអ៊ំស្រឡាញ់គាត់ដល់ចិត្តស្មោះហា ហេលឺហេលឺហេលឺតិចទេមានប្រហោងឯជាតិនឹងមានប្រហោងនៅមានប្រហោងនៅ ជឿទេអា អត់ជឿមិនអត់លឺសូស័ព្ទនៃភរិយាខ្ចីញញខ្ញុំនិយាយអីអេអត់ជឿឃើញទេ អើយឯងធ្វើចង់ងាប់ហើយខូចចង់អស់ហើយ គេចាស់គេយកក្មេងអញ្ចឹងបើចាស់យកចាស់ដូចគ្នាមិនយកមកមើលជំងឺទេអី ឯងចាំមើលឯងយកបានប្រមាណថ្ងៃ អេបានបានថ្ងៃក៏ដោយតែនេះក្តីសម័យរបស់ខ្ញុំយល់ពីក្តីសម័យអត់ អញថាមករមន់យកទៅចៃយកយកទៅជុលសិនឥឡូវឯងមកមកជុលមុខអញឡើងឡើងនេះ នេះអារុយអារុយយ៉ាងไรយកមកទុំសាច់ប្រ រុយ ពន្ធ មកទុំសាច់ក្មេង អញអីគេ មានស្អីអស់ចាទេហ่า អត់អស់ចាហើយបើអង្គុយជាអត់អស់ចាទៀតមើលមើល មកប៉ុណ្ណឹងប៉ុណ្ណឹងអីវ៉ាន់នោះ អីក៏អូបក៏អូបម៉ែក៏អូបម៉ែក៏អូបម៉ែព្រះអង្គអើយក៏អូបអា ដោកហាកូនហ្នឹងមក ហើយអេកញតានឹងធ្វើអត់ដូចបានដូចបងអត់ អេ អូបេ អូបមកនេះ ដោកហើយអាហ្នឹងវាទៅរកពីណាបានប្រពន្ធក្មេងល្អហ្នឹងមិនជុំអូ តា ឯងធ្វើស្អីគេហ្នឹងអា ញ៉ែគ្នា ញ៉ែគ្នាហើយតាទៅមកពីណាមកពីវត្តមែន មកវត្តស្អីអញមកផ្ទះខ្ចៅណា អូ មិនចឹង ខ្ញុំឮថាតាខ្ចៅបានប្រពន្ធក្មេងស្អាតណា មែនតាតា ណាគេថាប្រពន្ធមិនប្រពន្ធទេ មិនប្រពន្ធមិនលើកថ្ងៃមុនខ្ញុំទៅពវល់3គាត់ដែរ វាជួលគេមកចំណែងទេ ជួលណាតាឡើង ចេះនិយាយមកខ្ញុំឃើញថើបគ្នាចេះមើលថើបថើបគ្នាអញ្ចឹងជួណាអញ្ចឹង មែនតា អញក៏ឃើញដឹងថាជួលមកចំណែងមកហើយ អូចា ដៃ ថា ពុនណាចឹងឯង ចំណែនគេមែន ចំណែងនេះ ចំណែងទេ បើខ្លាំងជួដែរមកអញ្ចឹង មែនតា អញមិនជួលទេអញចាំណាស់ណែនោះ គេប្តីប្រពន្ធសោះថាគេជួ អញបាននោះថើបគ្នាមិនខឹងណាអញមកខឹងឯងថើបឌឺអញណា អូ ទៅវត្តមែនតា អុយឪទៅណាអូន ឪឃើញដើរទៅរមន់តាខ្ចៅនៅនៅណនៅចុងភូមិមកបង ទៅមន់ឯណាទៀតអី មន់ញីមន់អីហ្នឹងណា មានមន់ញីទេឪរត់តែមន់ជុលហ្នឹងចំណាស់ហ្នឹងអត់ទៅវត្តទៅវាយទេទៅជាមួយតាខ្ចៅខ្លាចតែខូចដូចតាខ្ចៅឯងនេះអូននេះអានេះសាប៊ូឲ្យអូនបងទិញយកមកឲ្យអនឯងណា អូយបងអរគុណណាស់អូនធ្វើសាប៊ូក្លិនហ្នឹងទៅសក់អូនដោះជាងមុនហើយបំបត្តិសក់ជ្រូទេពីមុនអូនសក់ជ្រូច្រើនណាស់ណាហើយឥឡូវកាក់ទៅធ្វើឲ្យសក់អូននឹងដោះមកឡើងក្រាស់ហើយអាលើបអាលងទៀតបង មែនតើកាលពីទឹមការអូនឯងឈូសក់និយាយទៅអត់ពេលសំនីឈូសក់ម្ដងមកក្តាប់តទៅពេលឥឡូវនេះសក់អូនឯងឡើងច្រះជាងមុនអរគុណហើយសាប៊ូក្លិន អូយនោះឪមក ម៉ាអើយ ទៅមិនទេ ទៅនោះគូមកនេះគូទៅនោះគូមកនេះគូ3 4តង់គូឡើយ អាមិនហ្នឹងឪ អត់តាអញ អាម៉េចចាញ់ចាញ់មន់ទៀតហ៎ នេះនិយាយរឿងមន់ស្អីគេឯងមើលអាខ្ចៅ ពុកចៅម៉េចទៅវត្តហើយពុកចៅហ៎ វត្តស្អីគេឯងស្មានអញអត់មានបេះដូងអីហ៎ បេះដូងអីឪ អ្នកមិនដឹងអង្គុយសាសងដីពុនសាសងសងសាមកអញនិយាយគេ ចុះឯងចង់បានអីចុះទិញស្រាក់ទៅវត្តថ្មីមែនចុះ រត់ទៅស្រាក់ទៅឯងមរអីគេនោះអញខ្លះទេ រកអីគេរករករកនំផ្អែមទៅមែន ម៉ែញ៉ាងងាកនំងាកនំម៉ែញ៉ៃមានអីគេនៅបែរដៃឯងនោះអីគេ មើលគេមានប្រពន្ធហើយសាប៊ូហ្នឹង អើចុះអញអត់ចេះរយចុះ រកអីគេរកសាប៊ូកក់មែន នេះស្រួលឯងឪ នេះយកមួយ ប៊ូអញមានហើយអាទ្រុងប៉ោងប៉ោងហ៎ ទ្រុងប៉ោងប៉ោងពីប៉ោង ពេតប៉ោង អើយអើយឯងចណ្ដាស់ហ្នឹងឯងទៅលេងពីប៉ោងទៀត អូយអញចង់ដាក់បោកក្បាលងាប់ទុកអីទេ ឥឡូវអីអាប្រកាស ហើយមើលអាខ្ចៅលោកក៏មានគូណា អើពុកចៅមានគូឲ្យជឿគាត់ទៅ ហើយចង់អញ អើឯងនៅតែឯងនៅមួយកូនកូនមានគូដែរ ឯងមិនចេះចឹងឯងអត់គិតអញចឹងឯងសួរអញរងអញដេកអោបអី នេះអោបផ្នែកអោបទៅ អញអោបតាដៃ អូយយ៉ាងឲ្យឯងចាំបានប្រពន្ធមែនចុះ អើ អូបើចង់បានប្រពន្ធប្រាប់ចង់បានប្រពន្ធមក ចាំឯងអត់កុំយល់ចិត្តអញទេឯងនោះ យល់ទៅអារឿងប្រពន្ធឲ្យឯងហ្នឹងកូនកូនពោគិតគ្នានេះ ហ្នឹងហើយ គិតណា ពីអ្នកប្តីប្រពន្ធនឹងឃើញថាឲ្យឯងនៅតែឯងខ្ញុំវាមិនបានមើលថែឲ្យឯងដល់ដល់ទេ ហ្នឹងហ្នឹងហ្នឹង បងអាគិតគ្នាថាកុំឲ្យឈឺយកប្រលប់អីទៅគូសទ្វាកូនវាពិបាក បាគួរ គិតថាចង់ទៅទៅដឹងយាយចុងភូមិនឹងឲ្យឯងមួយ ហាយាយអាម៉េច អើយមេឃក្តៅក្តៅដល់ការការចង់ខែចែតដល់ពេលការខំខែចែតចឹងក្តៅ ប្រោជុំឯងការហើយមកអង្គុយស្រួលឯង ទៅការហត់អីអង្គុយសម្រាប់ទៅ មកអង្គុយម្នាក់ឯងឲ្យពុនតាន់ងើបឯងស្មានហ្នឹងបាក់កម្លាំង បាក់កម្លាំងផឹកទទួលភ្ញៀវហ៎ ផឹកស្អីឯងផឹកល្មមនេះឯងប្រឹងស្រួលយំញ៉ាត់ដេកឯង ហេឲ្យអារឿងគេ អញក្តៅក្រហាយអា មិនក៏ហៅទាំងព្រឹកហ្នឹងឲ្យ អញមើលមើលសភៅនេះមកព្រឹកមើលមើលចង់លហែកទេនេះឃើញឯងឃើញឈ្មោះនេះអាខ្លះបាត់ឈ្មោះអាបាត់ឈ្មោះក៏បាត់ចោះអាមិនមកក៏ឲ្យចោលវាចងដៃផ្ញើមកទូរស័ព្ទអញស្គាល់ដែរវាមិនផ្ញើមក មកបានប៉ុណ្ណាយកប៉ុណ្ណឹងទៅឲ្យ ឯងគេអញ្ចឹងហើយឯងមិនមិនមិនអ្នកសងលុយគេមិនអ្នកកាន់លុយអញ តែការយើងមិនខាតណារួចខ្លួនតើ វាមិនខាតទេតែអញស្អប់ពួកអាចពាក់ចំណងដៃខ្លះមួយចំនួនវាងាប់មិនមកហើយមិនផ្ញើលុយចងដៃទៀតអាខ្លះវាមកហើយវាមកពីរ3នាក់វាមកចងដៃអញមិនដល់មិនស្មើមហូបផង អូយភ្ញៀវឪតែគិតអីចឹងទេ ឯងមិនគិតទេអញចង់បាច់ក្បាលហើយឯងកូនយ៉ាងហើយដឹងតែស្រួលទៅ ឯងផងទៅណានោះ អេអញមិនឲ្យរួចខ្លួនទេឯងស្មាឲ្យពួកហ្នឹងរួចខ្លួន បងធំទៅទាគេថែមែន ហ៊ីឯងសម័យនេះបើមិនទាឲ្យពួកហ្នឹងតា5ថ្ងៃវាភ្លេចបាត់ហើយ អេកុំអីឪ កុំមកខាត់អញនៅផ្ទះមើលតែពួកឯងដាស់ឲ្យដាំបាយឲ្យស៊ីអញមកវិញអញអញដើរទាគេអស់កម្លាំងអញមកវិញហើយធ្វើមួនអញស៊ីមួយ អើយចិត្តដល់ខែវស្សានេះរៀបពីវ៉ាន់ទុកទៅស្រែហ្នឹងណា បងវាបានហើយនៅ ហើយតើអូនហនឯងទៅមកពីណា អូអូនទៅមកពីទិញសាប៊ូក្លិនហ្នឹងណា អូសាប៊ូក្លិនការពារជ្រូកសក់ហ្នឹងមែន ហ្នឹងហើយបងសាប៊ូយើងកក់រាល់ថ្ងៃអូនតាំងពីកក់សាប៊ូក្លិនហ្នឹងមកសក់អូនឡើងជ្រុះហើយឥឡូវសក់ឡើងដោះច្រើនមក បងឃើញមួយរយៈហ្នឹងសក់អូនឯងស្អាតអត់សូវជ្រុះហើយអាឡងទៀត ហ្នឹងហើយបង ចឹងអូនឯងប្រើសាប៊ូក្លិនហ្នឹងហ៎ ចា កែកិច្ចអា អ៊ំសួរ អញទៅដើររងផ្ទះមកនៅព្រៃនេះ អ៊ំអ៊ំរកខ្ញុំមានការអីមែនអ៊ំ មែនតើអូនកាត់អីមែន ហើយមើលស្អីគេនេះស្អីគេហ្នឹង ភៅសភៅចៅចៅមែនសេ ភៅចៅទៅគេមើលខ្លួនឯងមើល អូសភៅចំណងដៃហើយមិនដែរអ៊ំចំណេញហ៎ការចំណេញ បង ថ្ងៃមើលឈ្មោះឯងមើល ខ្ញុំហើយនឹងប្រពន្ធខ្ញុំចង់ដៃ25រៀល អើហេគិតមើលម្ហូបអញមកតុកប្រហែល មកតុកប៉ុន្មានអ៊ំ 200 200 អើ ហើយខ្ញុំចង់ត្រូវអីតាព្រោះអីខ្ញុំការការការពីអ្នកពន្ធខ្ញុំខ្ញុំឃើញអ៊ំចង់ដល់90000ហ្នឹងខ្ញុំចង់100,000វិញហី ហើយការការអញទៅមកនេះ អ៊ំឃើញទៅតែឯង អើអញទៅតែឯងការឯងក៏ពេលការកូនអញឯងមកដល់ពីរនេះ ប្រពន្ធខ្ញុំមានហូបណាយកមិញ អត់ហូបស្អីគេ ហូបបទឹកក្រួយមកកំប៉ុងហ្នឹង មកកំប៉ុងអញឃើញផឹកទឹកក្រូចយ៉ាងតិចកុំ20កំប៉ុងដែរ ខ្ញុំទៅតែរំមកពូ មកឥឡូវថែមក អូចាំល្ងាចពូ ហេអាល្ងាចអីគេអាល្ងាចយើងភ្លេចបាត់ទៀតហើយហ្នឹង អត់អីទេទៅចាំខ្ញុំយកទៅចងនៅផ្ទះ យកឲ្យចងប្រហែល ថែម10000ទៀត ថែម10000មកថែម100,000ពួកឯង100,000ហើយល្ងាចតែអត់បានឯងអញមកដល់ផ្ទះមួយសាទៀតឯងមើលខ្មាស់គេហ្មង កូនឪនឹងកំមុំកំមុំអស់ហើយអញ្ចឹងកុំដើរហើកុំលាកអីកប៉ិតលិតកប៉ិតលិតអីខ្លីខ្លីម្លឹងម្លឹងគួរថាមើលល្អមើលដែលអត់លាកឲ្យចិត្តចិត្តមើលហើយពេលខ្លះទៀតលើកក្រោយអីគេកុំអីរងអាតាមកផ្លេឡានរងអាតាមអីហ្នឹងអារងអាតាមកផ្លេឡានហ្នឹងក៏អកកដងគេមានអាណាជួលអញ្ចឹងយូរយូរទៅគេយកអាកាផ្លេឡានទៅរំអស់ហើយចោអកកដងបានអាណារំបានអាណាជួល សម័យនេះឥឡូវលែងមានរឿងអង្គុយផ្ទះហើយចូលចិត្តអង្គុយក្នុងព្រេងក្នុងផ្សៃអើយផ្ទះអាណាទៅផ្ទះអាណានេះកិច្ចរហូតណែណែអី មកយូរខ្ញុំនៅនេះតាកំពុងនិយាយមួយនិយាយកូនខ្ញុំតែប្រែប្រៅអីរឿងតិចតួចទៅ អូដឹងខ្លួនឯងមានកូនដែរមានកូនកូនចោះពីរហ្នឹង អីកូនគឺកូនប៉ុន្មានហើយក ូនកំមុំកំមុំមកហើយតាចាប់ផ្ដើម អីដឹងដឹងកូនកំមុំដែរ កូនកំមុំហើយពងណែនាំឲ្យវាធ្វើអ្វីកុំឲ្យលឺលួសពីប្រពៃណីយើងពេកមកមកមក ធ្វើអីក៏ដោយកុំឲ្យវាលឺពេកឲ្យចេះមើលគេមើលអីឲ្យចេះនៅឃើញរឿងចាស់ខ្លះផង រឿងចាស់ខ្លះផង កាលកាអីអញទៅចងដៃតា អអហើយហើយមិនចេះអីគេ ស្អីគេហើយដឹងសាល់មិញថ្ងៃគេចុះ អសាល់មិញការកូនបងឯងហ្នឹង អើដឹងការកូនអញដែរ បាទដឹងតាប៉ុន្តែខ្ញុំម្ដាយខ្ញុំហ្នឹងគាត់ឈឺសង្គ្រោះបន្ទាន់ដៃនៅពេទ្យដល់ពេលអត់បានទៅ គ្រាន់តែម៉ែឈឺសោះមានអីអស់ចាធ្វើលេះមិនទៅកាលកាឯងតាឆ្លាប់ផងអញឆ្លៀតទៅរំបាសធំបាសបានណា បងឯងមកដល់ផ្ទះអញ្ចឹងខ្ញុំមកចងដៃ60000នោះ ចង60000 60000នោះបានហើយ ងាប់អញណាកាលកាឯងចងប៉ុន្មានចុះ ចាច់ការខ្ញុំចង40000 អើ40000ហើយឡើយកិនមើលតាំងពីកាយមកដល់មកដល់ឥឡូវនេះកូនឯងប៉ុណ្ណានេះអស់នេះ ឥឡូវ60000អត់បានទេចុះព្រោះវាពិបាកដែរ គិតផងសម័យនេះអាចងដៃ60000នៅជាក់កម្រិតឡា មេជំនាញហ្មងឥឡូវជីទៅខ្ញុំចង50ដុល្លារហ្មងកុំឲ្យបងឯងថាខ្ញុំអី ចង50ហ៎ បាទហ្នឹងហើយឲ្យអាប់ខ្ញុំ50វិញផង អូយយ៉ាងមកដល់អ្នកត្រង់អ្នកភូមិវាចោលនេះមិនកើតអញ្ចឹងតាតែមានរវល់ជួយគ្នាអូជួយគ្នាណាបងអូនអ្នកភូមិឲ្យតែមានរវល់ជួយគ្នាណាហ្នឹងហើយវាខ្លាចទៅថាខ្លាចសងគេមិនរួចសងអីចឹងណាកូន តែខ្ញុំសល់ពាក់ខ្ញុំ50វិញណា 50ហ៎ ហ្នឹងហើយខ្ញុំអត់លុយរាយ 50ចាំទៅយកផ្ទះនៅរកចាំងាយខ្ញុំរៀបចំយាមកកំប៉ុងទៅក្រូចមកកំប៉ុងឲ្យ តែបើចង60000រាំងមិន ហេវាមិន60000មិនបាក់ទេតែគាត់ថាបើថា50រៀលអានឹងវារកអានទៅពួកម៉ាក់ហ្មងអើយក៏ដល់ថ្ងៃឥឡូវអត់ដូចថ្ងៃពីមុនអើយចៅ ថ្ងៃមុនមិន ថ្ងៃពីមុនលិចអស់ហើយ លិចអស់ អត់លិចទេក្តៅរហូត ក្តៅក្តៅអាថ្ងៃនេះវាក្តៅក្តៅដល់យើងដែរ ឯងសរសើរពួកនោះជិះម៉ូតូចឡើងចឡើងរួចចាស់ថ្ងៃណា អូនអើយមើលសាប៊ូកក់សក់ក្លិនហ៎ មានតាបងអ្នកមាន អូឲ្យបងដល់មកចឹង អើ បាទបងបាទ អឺអញឃើញឯងទៅរៀនដល់ពេញសញ្ញាបត្រសញ្ញាដល់ពេញផ្ទះទៅធ្វើការបានប្រាក់ខែប៉ុន្មានណា អូខ្ញុំចូលបាន3ខែដំបូងហ្នឹងគេឲ្យ200អ៊ំ 200ហ៎ បាទ 200វ៉ាន់ បានកាកូនអាចៅហ្នឹងកូនអាចៅរៀបណង់ក៏បានមួយខែ300ដែរ 300នេះរៀបតែធ្វើតែសំណង់ទេ ទៅរៀនឡើងអស់ប៊ិចអស់ចភៅសញ្ញាបត្រប៉ុណ្ណាដល់ពេញមកខែ200 200កូនខ្ញុំមានញ៉ាបាត់អីមកសន្លឹកផង រៀនអមហិនចភៅ ឲ្យប្រាក់ខែ300 នេះកូនអញនេះគាត់លក់ដូរនេះក៏មួយខែចំណេញ500ដែរអត់មានបានរៀនដល់ណាណាញ៉ាបាត់ញ៉ាឃើញហ៎ ញ៉ាយចឹ បងទៅសិនណាអ៊ំលាសិនណាអ៊ំ អេទៅទៅ ឲ្យលុយនៅទៅហ្នឹង ទៀតទៀតបាញ់ចង់មករាល់ថ្ងៃដៀលគេរាល់ថ្ងៃរួចរឿងប្រាក់កាគេរឿងអីគេសោកឆ្ងល់ឲ្យឯងចង់ដឹងចាក់គ្រប់ជីគល់រឿងថ្មីរឿងអីគេ នេះយើងដឹងទៅយើងប្រើវាឲ្យភ្លឺភ្នែកទៅ ភ្លឺភ្នែកតាឲ្យ ប្រឹងទៅ ឲ្យដឹងថាកូនបងក្រូចដឹងម៉េចឲ្យដឹងកូនអាខ្ចៅហ្នឹងវាម៉េចទេ មិនឃើញដើរឈើលេលើលេលើមិនប្រាក់ខែតិចទេមិនដូចកូនអាខ្លះប្រឹងរៀនចង់ងាប់ប្រាក់ខែ2ហើយ លៀងអើយយកស្រូកក់សក់ក្លិនការពារសក់ជ្រុះមួយ អូណែណែណែហើយទៅទិញម្សិលមិញណាឥឡូវទិញទៀតហ៎ អូទិញឲ្យមីងហ្នឹងណាហើយតាំងពីកក់អាហ្នឹងមកសក់ដោះច្រើនហាក់សក់ជ្រុះសក់ទៀត មែនតាសាប៊ូក្លិនហ្នឹងសាប៊ូគេល្អណាកក់បាត់ជ្រុះបាត់អីហ្មងហើយសារធាតុផ្សំពីវីតាមីន E និងវីតាមីន B5 ទៀតហ៎ទីទៅប្រើសក់លាស់លងដោះច្រើនហ្មង មើលតែសក់ខ្ញុំនេះ អីដល់ថ្ងៃនៅសួនណាបង ទៀតទៀតទៀត អ៊ំមកយាយចឹង អីមានទៅប្រមាញ់បិសាចអីមើលកញ្ចក់មើលកញ្ចក់គេ អឺអញចាចឹងចាបពួកនឹងចាដួលម៉ូតូចឹងដែរសាររឿងហាញគេ ហាញគេ កុំប្រកាន់គាត់កុំប្រកាន់គាត់គាត់ អញ្ចឹងថ្ងៃនោះអត់ទៅរំតាមឡែងផ្លេឡានណានេះមកទៅរំតាមផ្លេឡានអីគេទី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 តាំងទីតាំង អុយមកទៅវិញឯងអរគុណផងណា ទៅកុំប្រហោម៉ូតូនេះកុំប្រហោម៉ូតូ ប្រយ័ត្នកល័តជង្គង់វើយ លួចឡានគេយកមកផ្ទះអីអី អេវាហើយជាជួលឬមួយគូ សួរវាផ្ទាល់បណ្ដោយ សួរសួរមើលសួរមើល អើអើអើ ដល់លើមើល អីគេធ្វើសមហ៎គេធ្វើសមហ៎ អ៊ំ អើអាប្រាក់ខែពីរហើយ ពីហើយ ចេញមកពីណាអ៊ំទៅណាមកណា អឺដើរមើលក្មេងខ្មាំងអត់ការងារធ្វើយកឡានគេមកដាក់ក្នុងផ្ទះជូតលេងយ៉ាង ជួ នេះ លលេង ឡានគេមិនអ៊ំ តិចតិចកលិតកលាញឡានគេរកលុយសងបាន ហើយក៏ឥឡូវខ្វះការងារធ្វើទៅបើកឡានឲ្យគេ មានណាអ៊ ឡា ំ នគេមកញ៉ៃ ខ្ញុំជូតថារៀបចំចេញដើរលេងហ្នឹង អូជួលគេជួលគេជួល មានជួលណា អូអូមិនជួលទេ ជួលលេ តកងឡាន កងឡានកងឡានគេហ្នឹង អើ អូយយកមកជូតយកមកខាត់ហើយគេខែបាន200 អាណិតអាណិត ណាត់ណា ឡាននេះហ៎មិនមិនខ្ញុំទិញខ្លួនឯងទេ ខ្ញុំដឹងហើយមិនប្រាប់ទេខ្ញុំ មេរបស់ខ្ញុំនឹងក៏ទិញឲ្យ ហ៎ មេរបស់ខ្ញុំនឹងក៏ទិញឲ្យ សង្ស័យកុហកទេអីណើ ហក់នេះអី ចាំតិចទៀតខ្ញុំមកយកកាត់គ្រាឲ្យមើលបាទជឿហើយហើយកូនលោកពូមកយាយ អានោះអា បាទ អាប្រុសនោះគុកហើយ មិនចឹងពូ អានោះដើរវាយគេ អូ ឯធ្វើ ថាធ្វើសំណងធ្វើអីបានប្រាក់ខែគ្រាន់ដែរដើរវាយគេ អត់ដើរអត់ការងារធ្វើអស់ការងារធ្វើដើរវាយគេ អូឃើញអត់ គុក ខ្ញុំប្រាប់ថាប្រាក់ការងារនៅក្នុងកន្លែងពួកខ្ញុំទោះបីចូលដំបងក៏ដោយការងារប្រាក់ខែតិចមែនប៉ុន្តែធ្វើការយូរៗទៅឡើងប្រាក់ខែតាមហ្នឹងហើយ នេះដល់ខ្ញុំខ្ញុំផ្ញើកូនស្រីមួយអូនឯងហង ហើយមិនបានត្រូវយកកូនមកផ្ញើខ្ញុំវិញពូ កូនខ្ញុំក្លៀងលក់អីវ៉ាន់នៅឯងស្គាល់ ភ្លៀងខ្ញុំជួបថ្ងៃមុនខ្ញុំទិញសាប៊ូហ្នឹងមែន ណាងណាង អត់ទាន់មានប្តីទៀត នៅចាំយកអានោះឯងហ្នឹងវាថាមិនស្រឡាញ់ណាទេស្រឡាញ់តែកូនឯងមួយហ្នឹង ចេះតែថាឯង ហ្នឹងបើវាប្រាប់ខ្ញុំចឹងហ្នឹង ហើយលើកមុនថាខ្ញុំសិតណាណីហើយឥឡូវមកចង់ណា អាហ្នឹងខណៈនេះហ្នឹងខ្ញុំសាកចិត្តលេង ហើយកូនខ្ញុំវាតនេហ្នឹងឥឡូវមកថាឲ្យវាមកជួយលាងឡានលាងអីចឹងឲ្យ អាប្រុសហ្នឹងមែន ហ្នឹងហើយឲ្យវាធ្វើម្ដងសុកសុកឥឡូវវាបញ្ឈប់វាទៅហើយឥឡូវវានៅម្នេទេចង់ឲ្យលាងឡានអីឲ្យលុយវាថ្ងៃវាទៅឲ្យលុយថ្ងៃវាទៅ អត់អីទេពូ ខ្ញុំបាច់ហៅពូហៅអីទេហៅអោបណ្ដោយទៅអានេះជាប់ជាកូនប្រសាបណ្ដោយទៅ